ទីនេះភ្នំពេញខ្សែចេញពីក្រមព្រះសូរិយានាទីវិចារណកថាព្រឹត្តិការក្នុងបច្ចុប្បន្នភាពក្នុងរយៈពេលប្រមាណខែចុងក្រោយនេះរូបភាពផ្លែកផ្លែកនៃការរួមឡកចាក់ក្បាច់ក្នុងពិធីហែកំណត់ដែលសកម្មភាពទាំងនោះគេបានឃើញកើតមាននៅក្នុងពិធីមង្គលការរបស់ប្រជាពលរដ្ឋមួយចំនួននៅតាមបណ្ដាខេត្តក្រុងរបស់ប្រទេសយើងពិសេសខេត្តក្រុងដែលមានព្រំប្រទល់ដែនជាប់នឹងទឹកដីនៃប្រទេសថៃដូចជាប៉ៃលិនបាត់ដំបងនិងបន្ទាយមានជ័យការរួមចាក់ក្បាច់នៅខាងមុខក្បួនដង្ហែកូនកំឡោះបានកើតឡើងជាហោហែរហូតមានការព្រួយបារម្ភជាខ្លាំងក្នុងការបាត់បង់អត្តសញ្ញាណជាតិយើងតាមរយៈសកម្មភាពទាំងនោះរូបភាពផ្លាយៗទាំងនេះដែលគួរពិចារណាសម្រាប់អរិយធម៌ជាតិយើងគឺពិធីហែកំណត់ដែលគេនិយមហៅថាការហែជំនូនមានការរួមចាក់ក្បាច់នាំមុខក្បួនដង្ហែកូនកំឡោះដែលពុំដែលមានសោះពីមុនមកកាលណាតែគេហែក្បួនបែបនេះហើយមានការចាក់ក្បាច់រំលោកនៅខាងមុខគេតែងតែនឹកឃើញភ្លាមពីពិធីហែជំនូនរបស់ជនជាតិថៃដែលធ្វើឡើងជាច្រើនឆ្នាំមកហើយដែលនេះជាទំលៀមទំលាប់ប្រពៃណីរបស់ប្រទេសគេចុះហេតុអ្វីបានជាយុវជនខ្មែរនាំគ្នារំលោកយ៉ាងដូច្នេះនៅក្នុងពិធីមង្គលការរបស់ខ្មែរទៅវិញមានការរីកគុណជាច្រើនមិនដាច់ក៏ពិតមែនតែរូបភាពបែបនេះនៅតែកើតមានចោហហើយបន្តបន្ទាប់ដែលមហាជនជាច្រើនពិសេសអ្នកតាមដានព្រឹត្តិការណ៍សង្គមព្រួយបារម្ភខ្លាំងនៃការឈានទៅរកវិនាសកម្មអរិយធម៌ខ្មែរដោយខ្មែរខ្លួនឯងជាអ្នកបំផ្លាញកាលណាឃើញរូបភាពបែបនេះដំបូងអាចនឹកឃើញថាជារូបភាពធម្មតាគ្រាន់តែជាការសប្បាយប៉ុន្តែយើងគួរពិចារណាឲ្យស៊ីជម្រៅគឺជាការវាយប្រហារនិងការបំបាត់ប្រលឹងអរិយធម៌ខ្មែរដោយប្រយោលតាមរយៈការសប្បាយជ្រុលឬគេអាចហៅថាការភ្លើតភ្លើនហួសហេតុយុវនិស្សិតច័ន្ទសុខុនសប្តាហ៍សិក្សាផ្នែកទេសចរនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានសម្ដែងនៅសេចក្តីសោកស្ដាយនៅពេលដែលឃើញរូបភាពបង្ហោះតាមបណ្ដាញសង្គម Facebook ដោយរូបនាងគិតថាសកម្មភាពទាំងនោះអាចនាំឲ្យបរទេសភ័ន្តច្រឡំថាមួយណាជាខ្មែរហើយមួយណាជាបរទេសជាងនេះទៅទៀតសកម្មភាពទាំងនោះជាការបំផ្លាញវប្បធម៌ដែលដូនតាខ្មែរខំរក្សាតាំងពីដើមរៀងរហូតដល់សព្វថ្ងៃវប្បធម៌មួយមួយវាមិនអាចហាមឃាត់ខាំងគ្នាបានទេប៉ុន្តែនៅពេលដែលយើងចម្លងយកមកអញ្ចឹងទៅវាធ្វើឲ្យបរទេសបើសិនគេមកចូលទស្សនាថៃនឹងវប្បធម៌របស់គេណាថៃដល់ពេលមកដល់ខ្មែរអឺក
ទលីមតឡប់យើងអាចផ្លាស់ប្ដូរម្ដងបន្តិចម្ដងបន្តិចប៉ុន្តែនេះដល់ពេលយើង copy មកមកទាំងស្រុងអញ្ចឹងទៅវាអត់ល្អទៅវាប៉ះពាល់ដល់ទំនៀមទម្លាប់របស់ខ្មែរយើងពីដើមកាត់ជាប៉ះពាល់ព្រោះពិធីហែចំនួនរបស់ខ្មែរយើងប្រកបទៅដោយភាពសុវ័យរីករាយមែនឆ្នាំយើងមែនប៉ុន្តែមែនរំលក្ខណៈថា DJ អីមកជាមួយណាវាអត់មែនជារបស់ខ្មែរលោកស្រីវ៉ាន់សាវ៉ៃសិល្បៈការនីរបាំព្រះរាជទ្រព្យតាំងពីជំនាន់សម្ដេចមហាក្សត្រយាននីសម្ដែងការរិះគន់ចំពោះករណីនេះផងដែរដោយឃើញថាមានភាពខុសស្រឡះពីទំនៀមទម្លាប់ខ្មែរតាំងពីដើមរៀងមកហើយចំណុចនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈគួរតែពិនិត្យនិងចាត់វិធានការបន្ថែមព្រោះនេះវាទៅជាដូចអត្រាស្យងទៅជាដូចស្អីហើយអាឈ្មោះវៃហ្នឹងមិនមែនវៃហែការទេដូចជាវៃរបៀបវៃអីដូចជាទំនើបកម្មអីគាត់នេះគាត់ចេះថែមថយអាហ្នឹងស្អាអំពើចិត្តគាត់អាទំនៀមទម្លាប់ខ្មែរហែវាអត់អញ្ចឹងទេកូនគាត់ធ្វើហ្នឹងក៏អត់ដឹងថាប៉ះពាល់ដល់ទំនៀមទម្លាប់របស់ខ្មែរពិធីការរបស់ខ្មែរទេគាត់ធ្វើយកសបាយហើយគាត់ធ្វើតាមគ្នាតអញ្ចឹងហ្មងហើយអត់មានការទប់ស្កាត់អានឹងវាចេះតែធ្លាយទៅធ្លាយទៅហើយយើងអត់មានសមត្ថភាពទេតលទៅក្រសួងវប្បធម៌បានគេមានសមត្ថភាពចែងជាច្បាប់ហើយពិធីការត្រូវធ្វើយ៉ាងម៉េចអីយ៉ាងម៉េចយើងទុកមិនឈ្នះកូនបើឲ្យរើសេរីម្លឹងតាំងពីបុរាណរហូតដល់សព្វថ្ងៃខ្មែរមានទំនៀមទម្លាប់យ៉ាងច្រើននិងល្អផូរផង់ណាស់ពិសេសក្នុងពិធីមង្គលការខ្មែរដែលមានទាំងគុណសម្បត្តិនិងអត្ថន័យជ្រាលជ្រៅសម្រាប់ពិធីហែកំណត់ដូនតាខ្មែរបានបន្សល់ទុកជាច្រើនរយឆ្នាំមកហើយដោយមានទាំងសកម្មភាពនៃកម្មវិធីនិងបទភ្លេងថែមទៀតផងលោកសីសាស្ត្រាចារ្យកែវណារំចាត់ទុកការទទួលអធិពលនេះជាការលេងសើចសប្បាយមួយបែបក្នុងសម័យវប្បធម៌វប្បនិយកម្មតែបើការសប្បាយបែបនេះនៅតែបន្តអធិពលនេះនឹងជះទៅដល់ថ្ងៃអនាគតជាមិនខានអាហ្នឹងវាទៅតាមរឿងហេតុហ្នឹងដូចថាទឹកខោវិលរបស់ក្រមទៀតអូជាខាងក្រមទទួលស្ពាកតាហៅខោទៅលើវិញទេនេះអង្គរកាលហ្នឹងខ្មែរយើងខ្លះចេះកែច្នៃធ្វើមួយអើទៅសបាយតាមទំនៀមទម្លាប់ខ្មែរក្នុងពិធីមង្គលការពិធីហែកំណត់ឬពិធីហែចំនួននេះជាពិធីមួយដែលត្រូវបានគេធ្វើនៅចន្លោះម៉ោង6ទៅម៉ោង8ព្រឹកនៅក្នុងថ្ងៃដែលគេបានកំណត់ចំពោះពិធីនេះគេសង្កេតឃើញថាមានការរៀបចំគ្រប់មង្គលការទាំងអស់មិនថានៅទីក្រុងឬជនបទឡើយពាក្យហែកំណត់មានន័យថាការហែយកភពភាបណ្ដាការទាំងអស់ដែលបានកត់ត្រាតាមការយល់ព្រមពីលោកមេបាយកមកជូនលោកមេបាខាងស្រីតាមការកំណត់គ្នានោះការហែកំណត់ពីបុរាណគេហែចេញពីរោងខាងប្រុសមកផ្ទះកូនស្រីពិធីនេះមានប្រវត្តិតាក់ទងទៅនឹងរឿងព្រេងបុរាណខ្មែរផងដែរដែលមានការនិទានថាកាលពីព្រេងនាយមានមាណពនិងមេនារីពីរអ្នកប្តីប្រពន្ធចូលទៅរកបេះផ្លែផល្លានុផលនៅព្រៃស្មោសានហើយដាក់កូននៅក្បែរគល់ឈើមួយនៅពេលនោះសត្វកងកលះក៏បានខាំកូននោះហើយយកទៅសម្បុករបស់វាដោយស្វែងរកផ្លែឈើឲ្យកុមារនោះបរិភោគអស់រយៈពេល36ថ្ងៃទើបសត្វនោះទៅប្រាប់ឪពុកម្ដាយឲ្យមកយកកូននោះត្រឡប់ទៅវិញពេលកុមារនោះត្រឡប់ទៅវិញ
សត្វកងកិលាបានផ្ដាយផ្ដាំថានៅពេលមានគ្រួសារចាំបាច់ត្រូវរកផ្លែឈើក្នុងព្រៃពិតពិតយកមកជូនយើងដើម្បីតបស្នងនូវឧបការគុណរបស់យើងដែលចិញ្ចឹមឯងអស់រយៈពេល36ថ្ងៃដោយហេតុនេះហើយបានជាបុរាណនិទានរឿងនេះឡើងហើយដូនតារបស់យើងតម្រូវថានៅពេលរៀបការកូនប្រុសត្រូវហែផ្លែឈើ36មុខទៅជូនលោកមេបាខាងស្រីជារៀងរហូតមកដល់សពថ្ងៃសមាជិកនៃអ្នកចូលរួមហែមានកូនកំឡោះមានលោកមហាម្នាក់ក្រុមវង់ភ្លេងបុរាណខ្មែរមួយក្រុមឪពុកម្ដាយនិងមីងមីងកូនកំឡោះញាតិមិត្តទាំងសងខាងនិងភ្ញៀវដែលអញ្ជើញមកចូលរួមរួមទាំងអ្នកវាយឃ្មោះពីរអ្នកទៀតផងបាត់ចៅព្រៀមត្រូវបានគេឮរងំក្នុងពិធីនេះដែលបានបញ្ជាក់ថាជាពិធីហែកំណត់របស់ខ្មែរអូអ្នកភ្លេងសូមអញ្ជើញលេងភ្លេងហែកូនកំឡោះរាយការណ៍ពីរាជធានីភ្នំពេញវិរៈវារនីសួស្តីមានណាព្រេងអើយទឹកអប់មើសំអើយពត់ណាសាលស្បៃមានណាព្រេងអើយទឹកអប់មើសំអើយពត់ណាសាលស្បៃអើយចាំណាស់មេញអើយប្រងព្រៃ